មន្ត្រីជាន់ខ្ពស់គណៈបកក្រៅរដ្ឋាភិបាលអះអាងថាបឹងធម្មជាតិក្នុងទីក្រុងភ្នំពេញត្រូវបានរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនចាក់ឯកជនចាក់ដីលុបអស់ខ្លះទៅហើយដើម្បីអភិវឌ្ឍពង្រីកទីក្រុង ប៉ុន្តែនៅពេលនេះរដ្ឋាភិបាលមិនគួរលុបបឹងធម្មជាតិដែលនៅសេសសល់បន្តទៀតនោះទេខណៈលោកហ៊ុនសែនតែងប្រតិកម្មថាកាលពីមុនគេលុបបឹងធម្មជាតិទាំងអស់នោះបានហេតុអីនៅពេលនេះលោកលុបបឹងទាំងអស់នោះមិនបានប្រធានគណៈកម្មាធិការនយោបាយនៃគណៈបព្វជិតបតីមូលដ្ឋានបានដឹងយ៉ាងសង្កត់បានប្រាប់សារព័ត៌មានដល់ ក៏ដើរតួនាទីជាអាងស្តុកទឹកធម្មជាតិផងដែរដើម្បីជួយសម្អាតទឹកកខ្វក់គ្រប់ប្រភេទមុននឹងទឹកទាំងអស់នោះហូរធ្លាក់ចូលទៅក្នុងទន្លេបណ្ឌិតយ៉ងសង្គមាលើកឡើងថាក្រៅពីការដើរតួនាទីជាអាងស្តុកទឹកធម្មជាតិបឹងទាំងអស់នេះក៏មានតួនាទីជួយការពារបរិស្ថានកាត់បន្ថយកម្ដៅក្នុងទីក្រុងដែលបំភាយឡើងដោយគ្រឿងយន្តគ្រប់ប្រភេទនិងអាចបង្កើតនៅសុភមភាពទីក្រុងឲ្យខ្លាយទៅជាតំបន់ទេសចរធម្មជាតិដ៏ស្រស់ស្អាតផ
ដោយដាក់ប្រធានបទ 2 ក្នុងនោះទី 1 គឺការអភិវឌ្ឍដោយការលុបបង់ធម្មជាតិនិងទី 2 ការអភិវឌ្ឍដោយការរក្សាបង់ធម្មជាតិក្នុងទីក្រុងភ្នំពេញបន្តទៀតក្នុងនោះគណនីFacebook ខុសគ្នាប្រមាណ 7% គណនីបានចូលរួមបញ្ចេញមតិយោបល់ក្នុងប្រអប់បញ្ចេញមតិដោយគ្នាដោយគាំទ្រឲ្យមានការអភិវឌ្ឍដោយការរក្សាបង់ក្នុងទីក្រុងភ្នំពេញទៅថ្ងៃមុខទៀត ការស្ទង់មតិបែបនេះធ្វើឡើងបន្ទាប់ពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានប្រកាសលុបបង់ធម្មជាតិក្នុងទីក្រុងភ្នំពេញបន្ថែមទៀតដើម្បីអភិវឌ្ឍឲ្យកាន់តែស៊ីជម្រៅក្នុងអាណត្តិដឹកនាំរបស់លោកកាលពីពេលថ្មីៗនេះកាលពីដើមខែវិច្ឆិកាឆ្នាំ2021លោកហ៊ុនសែនអះអាងថាអ្នករិះគន់ពីការលុបបង់ធម្មជាតិក្នុងទីក្រុងភ្នំពេញគឺដោយសារតែពួកគេច្រណែនទៅនឹងការអភិវឌ្ឍរបស់លោកតែប៉ុណ្ណោះព្រោះថានៅព
ង់ក៏ជន់លិចក៏ជន់ឡើងដោយសារទឹកភ្លៀងធ្លាក់ពីខាងលើដែរដូច្នេះសូមកុំបន្តរិះគន់ជុំវិញការជន់លិចរាជធានីភ្នំពេញដោយសារតែការលុបបឹងទាំងអស់នេះបន្តទៀតលោកហ៊ុនសែនកាលពីចុងខែមករាឆ្នាំ2021ធ្លាប់បានលើកឡើងថាលោកធុញទ្រាន់ណាស់នឹងការរិះគន់ច្រំដែររបស់មនុស្សមួយចំនួនអំពីការលុបបឹងធម្មជាតិក្នុងទីក្រុងភ្នំពេញលោកហ៊ុនសែនបន្ថែមថាការលុបបឹងសម្រាប់ការអភិវឌ្ឍមិនមែនមានតែកម្ពុជានោះទេគឺនៅបណ្ដាប្រទេសខ្លះលុបរហូតទៅដល់សមុទ្រថែមទៀតដើម្បីយកដីទៅអភិវឌ្ឍយ៉ាងណាក៏ដោយក្រុមអ្នកសង្កេតការណ៍លើកឡើងថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះរដ្ឋាភិបាលឯកបកដែលដឹកនាំដោយបកកណ្ដាលអំណាចសប្ដាហ៍នេះបានសម្រុកបើកដៃឲ្យក្រុមហ៊ុនឯកជនវិនិយោគលុបបឹងធម្មជាតិជាច្រើនកន្លែងរួមមានបឹងទំពុនបឹងជើងឯកបឹងកក់ជាដើមដែលបឹងទាំងអស់នេះធ្លាប់ជាកន្លែងស្តុកទឹកនិងរំដោះទឹកដ៏សំខាន់ក្នុងរដូវវស្សាដើម្បីកុំឲ្យជន់លិចទីក្រុងភ្នំពេញនាពេលកន្លងមកបាទរបាយការណ៍របស់សមាគមធាងត្នោតបានបង្ហាញកាលពីពេលកន្លងទៅឲ្យដឹងថាបឹងធម្មជាតិនិងតំបន់ដីសើមទឹកសាបដូចជានៅបឹងធម្មជាតិនិងតំបន់ដីសើមនៅជុំវិញទីក្រុងភ្នំពេញជាដើមគឺជាប្រភពទឹកសម្រាប់ផ្ដល់អត្ថប្រយោជន៍ដល់ចម្បងដល់ប្រជាជននិងមានឥទ្ធិពលដល់គុណភាពខ្យល់តាមរយៈរុក្ខជាតិដែលរស់នៅលើទឹកផងដែរដែលអាចកាត់បន្ថយនៅជាតិគីមីពុលដូចជាការស្រូបយកឧស្ម័នកាបូនិកហើយបញ្ចេញមកវិញនៅឧស្ម័នអុកស៊ីហ្សែនដើម្បីជួយបន្សុទ្ធខ្យល់ក្នុងបរិយាកាសនិងកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់នៅលើផែនដីថែមទៀតផងបឹងធម្មជាតិក្នុងទីក្រុងភ្នំពេញមាន26កន្លែងក្នុងនោះមានបឹងត្របែក1បឹងកក់បឹងស្នោបឹងឈូកបឹងសាឡាងនិងបឹងចំនួន11កន្លែងផ្សេងទៀតត្រូវបានរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនលុបបាត់ទាំងស្រុងខណៈបឹងទំពុននិងបឹងជើងឯកនិងបឹងតាមោកជាដើមត្រូវបានចាក់ដីលុបផ្នែកខ្លះហើយក៏កំពុងតែបន្តលុបបន្ថែមទៀតនាពេលបច្ចុប្បន្ននេះ